សូមគោរពជម្រាបសួរប្រិមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel ខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាមាសសុកសោភានិងសុគន្ធនីសាថតរូតនិងស្វីតកប់ជាមួយនឹងមិត្តភ័ក្ដិឡើងសប្បាយខ្លាំងណាស់មើលទៅសើចឡើងក្អាក់ក្អាយសប្បាយបាទដូចជាមិនដែលសើបានជួបគ្នាអញ្ចឹងបាទប្រិមិត្តរបស់យើងលោកពិតជាបានស្គាល់ហើយសុគន្ធនីសាគឺជាតារាកំពុងតារាចម្រៀងមួយឌួងប្រចាំផលិតកម្មរស្មីហងមាសបាទហើយនាងក៏ជាតារាល្បីបាទហើយទៅកាន់ concert ម្ដងធ្វើឲ្យប្រិមិត្តដែលអ្នកទស្សនាមានការផ្អើលចង់មើលបាទនាងសម្ដែងក៏ដូចជាបាទចង់ស្ដាប់សំឡេងដ៏ពិរោះក្រអួនក្រអៅដិតជាប់នៅបេះដូងផងដែររីឯមាសសុកសោភាវិញគឺជាតារាប្រចាំផលិតកម្មថោនដ៏មានភាពល្បីល្បាញហើយនៅពេលថ្មីៗនេះស្រាប់តែកញ្ញាបាទមានបំណងចង់ចាក់ចែងពីផលិតកម្មថោនដោយចង់ទៅចូលរួមអាជីពការងារនៅក្នុងផលិតកម្មរស្មីហងមាសគឺជាផលិតកម្មយក្សដ៏ធំមួយប្រចាំប្រជាណាចក្រកម្ពុជាផងដែរប៉ុន្តែយើងនៅមិនទាន់ដឹងអំពីមូលហេតុមួយចំនួនថាមូលហេតុអ្វីបានជាបាទមានសុខសោភាគាត់ចង់ទៅចូលរួមបាទរួមអាជីពជាមួយនឹងសុគន្ធនីសានៅឯផលិតកម្មរស្មីហងមាសនេះទេដោយនាងបានធ្វើការបញ្ជាក់អំពីបញ្ហាមួយចំនួនក៏លើកឡើងអំពីបាទកិច្ចសន្យាក៏ដូចជាប្រសិនបើហងមាសគោរពតាមកិច្ចសន្យារបស់គាត់ប្រមាណចំណុចគាត់នឹងលៀបបាទគាត់នឹងចាក់ចែងពីផលិតកម្មថនដើម្បីចូលហងមាសនេះបើតាមការបញ្ជាក់អំពីព័ត៌មានមួយចំនួនរបស់តារាស្រីរូបនេះបាទប្រិយមិត្តមាសសុកសោភានិងសុគន្ធនីសាថតរូបស្វីតជាមួយនឹងមិត្តភ័ក្ដិសប្បាយឡើងកប់ហើយមើលតាមវីដេអូតារាចម្រៀងពីរឌួងដែលកំពុងតែមានឈ្មោះបោះសម្លេងខ្លាំងនៅក្នុងស្រទាប់យុវវ័យតារាចម្រៀងទាំងពីរឌួងនេះជាមិត្តភ័ក្ដិស្និទ្ធស្នាលនឹងគ្នាជាខ្លាំងដោយតែងតែជួបគ្នាម្ដងម្កាលពួកគេបានថតរូបផ្អែមល្ហែមខ្លាំងណាស់ប្រៀបបានដូចជាគូស្នេហ៍និងសង្សារដ៏ស្រឡាញ់គ្នាដ៏ស្អិតរមួតដែលមិនអាចបាក់បែកបាក់និងឃ្លាតឆ្ងាយពីគ្នាបានសោះឡើយនេះគឺជាបាទរឿងមួយដែលយើងចង់ដឹងបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like ចំណែកខ្ញុំបាទសូមអរគុណនិងសូមគោរពលា